បន្ទាប់ពីមានការតាមដាននិងព្យាករណ៍លើស្ថានភាពអាកាសធាតុរួចមកក្រសួងធនធានទឹកនិងឧតុនិយមបានប្រកាសឲ្យដឹងថាចាប់ពីថ្ងៃទី17ដល់ថ្ងៃទី23ខែកញ្ញាឆ្នាំ2019ដោយសារឥទ្ធិពលនៃប្រព័ន្ធសម្ពាធទាបអូសបន្លាយលាតសន្ធឹងពីលើព្រះរាជាណាចក្រកម្ពុជាធ្វើឲ្យបណ្ដាខេត្តមួយចំនួនកំពុងយាយីដោយចំនួនទឹកភ្លៀងដល់ឡែកនៅខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី18ខែកញ្ញាឆ្នាំ2019ស្ថានភាពទឹកស្ទឹងពោធិ៍សាត់កំពុងជន់ជោកយ៉ាងគំហុកមានកម្ពស់កើនឡើងដល់ទៅ 5.24 ម៉ែត្រដែលកម្រិតប្រកាសអាសន្នត្រឹមតែ5ម៉ែត្រប៉ុណ្ណោះស្ថិតក្នុងស្ថានភាពបែបនេះអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់អាយ៉ាដាំម៉ៅធនិនក្នុងនាមប្រធានគណៈបញ្ជាការឯកភាពខេត្តនឹងមានការចូលរួមពីលោកជំទាវជុកសុផានីសមាជិកាក្រុមប្រឹក្សាខេត្តលោកខុតឧសភានាយករដ្ឋបាលសាលាខេត្តលោកកែវវៃប្រធានមន្ទីរធនធានទឹកនិងឧតុនិយមលោកកាងពេញហៈប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូននិងលោកចាប់នាងអភិបាលក្រុងពោធិ៍សាត់បានចលនាកម្លាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្អូនប្អូនយុវជននាំគ្នាច្រកដីខ្សាច់ទប់តាមមាត់ស្ទឹងដែលលើទឹកកំពុងហៀមកលើថ្នល់បង្កការលំបាកក្នុងការធ្វើដំណើរសកម្មភាពទប់ទឹកចំនួននេះចាប់ពីសង្កាត់លលកសមកដល់ខាងមុខសាលាខេត្តនិងរហូតដល់ឃុំស្វាយលួងស្រុកកណ្ដៀងដល់ឡែកនៅតាមបណ្ដាឃុំមួយចំនួនទៀតប៉ែកខាងក្រោមស្រុកកណ្ដៀងអភិបាលស្រុកកណ្ដៀងក៏បានចលនាមន្ត្រីរាជការក្រោមអវ៉ាតកងកម្លាំងប្រដាប់អាវុធមេឃុំមេភូមិប្រជាពលរដ្ឋនិងសិស្សានុសិស្សធ្វើសកម្មភាពទប់ទឹកចំនួនដូចគ្នាដែរប្រធានមន្ត្រីធនធានទឹកនិងឧតុនិយមខេត្តលោកកែវវៃបានជម្រាបជូនថាដោយសារមានភ្លៀងធ្លាក់ 3-4 ថ្ងៃជាប់គ្នានៅតំបន់ជួរភ្នំក្រវាញធ្វើឲ្យទឹកហូរចាក់មកស្ទឹងអរ៉ៃស្ទឹងព្រៃខ្លុងនិងស្ទឹងធំមានកម្រិតខ្ពស់ធ្វើឲ្យទឹកស្ទឹងពោធិ៍សាត់មានសន្ទុះកើនឡើងជាបន្តបន្ទាប់ក្នុងចន្លោះពីម៉ោង2ទៅម៉ោង3ទៀបភ្លឺថ្ងៃទី18ខែកញ្ញាឆ្នាំ2019នេះបង្កឲ្យមានទឹកជំនន់នៅក្នុងខេត្តពោធិ៍សាត់នៅព្រឹកថ្ងៃទី18នេះទឹកស្ទឹងពោធិ៍សាត់មានកម្ពស់កើនឡើងដល់ទៅ 5.24 ម៉ែត្រហើយដែលកម្រិតប្រកាសអាសន្នត្រឹមតែ 5 ម៉ែត្រប៉ុណ្ណោះលោកកែវវៃបានដឹងថាតាមការព្យាករណ៍ប្រព័ន្ធសម្ពាធទាបអូសបន្លាយពីថ្ងៃទី17ដល់ថ្ងៃទី23ខែកញ្ញាឯនោះដូច្នេះបើមានភ្លៀងនៅតែបន្តធ្លាក់នៅតំបន់ជួរភ្នំក្រវាញជាប់រហូតនោះខេត្តពោធិ៍សាត់នឹងជួបគ្រោះទឹកជំនន់ដោយបណ្ដាខេត្តផ្សេងៗទៀតជាមិនខានអាយ៉ាដាំម៉ៅធនិនសូមឲ្យអាជ្ញាធរក្រុងស្រុកឃុំសង្កាត់គ្រប់លំដាប់ថ្នាក់និងប្រជាពលរដ្ឋទូទាំងខេត្តពិសេសប្រជាពលរដ្ឋដែលរស់នៅតាមដងស្ទឹងពោធិ៍សាត់និងស្ទឹងពាក់ព័ន្ធសូមបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុជាមួយគ្នានេះអាជ្ញាធរមូលដ្ឋាននិងសមត្ថកិច្ចត្រូវត្រៀមរកទីទួលសុវត្ថិភាពសម្រាប់ជនលៀសប្រជាពលរដ្ឋដែលងាយរងគ្រោះឲ្យបានទាន់ពេលវេលាផងដែរ។